ប្រិមត្តជាទីមេត្រីប្រែសង្ង180ដេក្រេមកចូលសិលបកកន្តយុតារាទាំងនេះរឹតតែសង្ហាបាទអាសង្ងតែជាមនុស្សពីរផ្សេងគ្នាសម្រាប់របស់តារាប្រុសទាំងនេះកាន់តែអាយុច្រើនកាន់តែសង្ហាជាងមុនបាទបាទមិនមែនកាន់តែអាចាស់កន្តយុកន្តិចាស់ទេបាទកន្តយុកាន់តែស្អាតបាទ បាទច្បាស់ណាប្រិយមិត្តមួយចំនួនបាទប្រកាសជាធ្លោបានសាសាបាទពីរូបសម្ផស្សក៏ដូចជារូបសម្បត្តិរបស់សិល្បករសិល្បការីអអាចនិយាយបានថាអ្នកសិល្បៈសម្ផស្សគឺជារឿងដ៏សំខាន់បំផុតបាទចំពោះសម្ផស្សជាផ្នែកមួយដែលអាចតែកទៀងចំណាប់អារម្មណ៍ពីមហាជនបានយ៉ាងឆាប់រហ័សបាទវិជ្ជាការពេទ្យ បាទយ៉ាងណាមិញបាទកលេចមើលទៅរូបសម្បត្តិសិលបៈក3រូបបាទមុនឈានជើងចូលអសិលបៈដុំដុំបាទព្រៀបនឹងសម្រាប់បច្ចុប្បន្នពិតជាខុសគ្នាដោយមនុស្ស2នាក់បាទតែម្ដងបាទដោយពីមុនរូបរៀងស្គមបាទមិនសូវពូកែរៀបចំខ្លួនប្រហែលឡើយបាទប៉ុន្តែមើលរូបរៀងមកមកនៅពេលនេះគឺស្អាតសង្ហាហើយថែមទាំងចេះរៀបចំខ្លួនបានយ៉ាងលេចធ្លោគួរឲ្យទាក់ទាញតែម្ដង បាទហើយតារាខ្មែរដែលបដូររូបសម្រាប់ផ្លែកខុសកាលពីមុនខ្លាំងនោះមានដូចជាទីមួយគឺលោកប៉ែនភៈសុធិរិទ្ធបាទបាទជាជើងចោលសិល្បៈតាំងពីឆ្នាំ2010មកម្លេះបាទសង្ហាបាទគឺជាកំឡោះសង្ហាបាទលោកប៉ែនភៈសុធិរិទ្ធកាន់តែទទួលបានប្រជាប្រិយភាពខ្លាំងបើមើលរូបសម្បត្តិបាទតារារូបនោះស្រស់សង្ហា បាទវិស័យរូបរាងមានសាច់ដុំធំធំមានភាពតែកតាញតែម្ដងបាទទី2គឺលោកសេងមុនគុលបាទតារាសម្ដែងនឹងជាវិធីកសាច់ដុំធំធំកង់កង់កំពុងតារីមុនស្នេដាក់ហ្វេនៗនារីនារីឲ្យលងនឹងរូបសម្បត្តិលោកគ្រប់គ្រប់គ្នាបាទម្យ៉ាងបច្ចុប្បន្នបាទលោកសេងមុនគុលកាន់តែទទួលបានប្រជាប្រិយភាពខ្លាំងគួរឲ្យកាត់សម្គាល់តាមទីថောင်းបាទទី3គឺលោកនីរតនា ប uh, ាទនីរតនាជាតារាចម្រៀងបាទបាទតារាចម្រៀងនីរតនាក្រោយឈ្នះពានពីកម្មវិធី Cambodia Idol អឺតារារូបនេះរឹតតែទទួលបានការគាំទ្រពីមហាជនបើក៏លេចមើលពីរូបសម្បត្តិប៉ាប៉ាសម័យថ្មីនេះអឺកាន់តែសង្ហាហើយការរៀបចំខ្លួនក៏រឹតតែតាន់សម័យតេទៀងជាងមុនខុសពីការពីពេលចូលសិល្បៈដំបូងដំបូងបាទ បាទអញ្ចឹងតារាទាំង3រូបនេះបាទគឺមើលទៅបាទខុសផ្លែកខ្លាំងបាទគឺបាននិយាយថាស្អាតជាងមុនខ្លាំងដូចជាមនុស្សពីរនាក់អញ្ចឹងបាទអរគុណសម្រាប់ការចូលរួមទេសនារបស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទហើយក៏សូមជួយចុច Subscribe បាទដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំបានផងដែរបាទសូមអរគុណសូមគោរពលា